បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online បងប្អូនអាចចូលទៅកាន់ Channel សមាគមកម្ពុជាបានដើម្បី Click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube ខាង Channel សមាគមកម្ពុជាមាន3សេវាកម្មសេវាកម្មទី1គឺទទួលការប្រម៉ូត Channel សេវាកម្មទី2គឺទទួលការបង្រ្គប់ម៉ោងហើយសេវាកម្មទី3ទទួលសិស្សរៀន YouTube តាមប្រព័ន្ធ Online បាទបងប្អូនដែលចង់តាក់ទងខ្ញុំអាចតាក់ទងតាមរយៈលេខទូរស័ព្ទ0617638638បាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញវីដេអូមួយទៀតពាក់ព័ន្ធនឹង Facebay ដែលជាកម្មវិធីមួយដែលអាច link ជាមួយនឹង YouTube បងប្អូននេះអាចធ្វើឲ្យគេស្គាល់ Channel បងប្អូននេះបានផងដែរហើយជាការប្រម៉ូត Channel របស់យើងនៅក្នុង app Facebay ផងដែរហើយវាធ្វើឲ្យយើងរកលុយចំណូលបានពី Facebay ទៀតសួរថាតើរកលុយបានកម្រិតណាឬក៏តាមរបៀបណាអូខេឥឡូវយើងចូល Facebay របស់នេះបន្ទាប់ពីបងប្អូននេះមាន account ហើយអូខេណាអញ្ចឹងការរកលុយតាម Facebay មានច្រើនសម្រាប់បងប្អូននេះឯទី1គឺមកពីការផុសវីដេអូបងប្អូននេះអាចផុសវីដេអូចូលគឺយើងរកលុយបានច្រើន1បាទអូខេមើលខ្លួនឯងក៏បានលុយដែរបងប្អូននេះណាបាទឥឡូវនេះគឺកម្មវិធីនេះគឺភាគច្រើនផុសទៅមើលខ្លួនឯងអូខេពេលខ្លះក៏គេមើលឲ្យដែរនេះគឺគេមើលឲ្យទេខ្ញុំមិនមើលខ្លួនឯងទេណាបើតែអានេះទៅតែផុសទេអត់ទាន់មានអ្នកមើលទេអូខេបាទអញ្ចឹងការផុសវីដេអូក៏យើងទទួលបានលុយបន្តមកទៀតទី2បងប្អូនចុចអត់ទេ3គ្រាប់នេះបងប្អូនឃើញឡើងធីមបាទធីមនេះអញ្ចឹងយើងរកលុយបានមកពីធីមទៀតបងប្អូននេះណាធីមនេះក៏យើងអាចរកលុយបានដែរនៅពេលដែលបងប្អូននេះព្យាយាមណែនាំមនុស្សឲ្យបាន50នាក់អញ្ចឹងបងប្អូននេះនឹងទទួលបានលុយកាន់តែច្រើនទី1នៅពេលដែលបងប្អូននេះបានផុសវីដេអូហើយត្រូវទេបាទផុសហើយណាយើងរកលុយបានខ្លួនឯងទី2នៅពេលដែលសមាជិករបស់យើងក្នុងធីមយើងគាត់រកលុយបានអញ្ចឹងលុយនោះនឹងចាយកុំសងខ្លះទៅឲ្យយើងជា leader អូខេអញ្ចឹងហើយបានជាយើងត្រូវដាក់លេខណែនាំបាទលេខអ្នកណែនាំគឺជាលេខរបស់យើងបងប្អូនឃើញអត់នេះបាទនេះគឺខ្ញុំណាបងប្អូននេះគឺ37ប៉ុន្តែអ្នកនៅខាងក្រោមខ្ញុំគាត់រកលុយគាត់រកសមាជិកចឹងច្រើនជាងខ្ញុំទៀតបងប្អូនឃើញអត់28ហើយខ្ញុំបាន37ទេប៉ុន្តែគាត់បាន28បងប្អូនឃើញទេបាទអញ្ចឹងมันកំណត់ថាអ្នកនៅលើបានច្រើនទេបាទអញ្ចឹងមានថាអ្នកនៅលើមិនប្រកាសទេណាបងប្អូននេះពេលខ្លះអ្នកនៅក្រៅនេះរកលុយបានច្រើនជាងយើងទៀតបានច្រើនជាងអ្នកនៅលើទៀតបងប្អូនណាអញ្ចឹងបើសិនជាអ្នកលើមិនធ្វើសកម្មភាពអ្នកក្រៅធ្វើសកម្មភាពអ្នកក្រៅនេះបានលុយច្រើនជាងអ្នកលើទៀតប៉ុន្តែគ្រាន់តែភាគរយយើងរុញទៅលើនេះបងប្អូនតើណាបាទអញ្ចឹងនៅពេលដែលយើងបាន5 step អញ្ចឹងគឺជាការរកលុយតាមរយៈប្រព័ន្ធ network 5តង់អញ្ចឹងនៅពេលដែលតង់ទី1ខាងក្រៅនេះរកបានលុយឡើងទៅលើនេះហើយរុញទៅនេះរុញទៅនេះរុញទៅលើទៀតបងប្អូននេះណាអញ្ចឹងវារុញពីក្រោមទៅលើអញ្ចេបាទអញ្ចឹងវារុញបន្តគ្នាដល់ពេលខាងនេះរកបានវារុញទៅលើបាទអញ្ចឹងការរុញនេះភាគរយនឹងតិចទៅរហូតដល់យើងខាងលើតែម្ដងណាអញ្ចឹងមានឱកាសរហូតដល់5ដងបងប្អូននេះណានេះជាការរកលុយតាមរយៈយើងinstall program ដូចជាណែនាំឲ្យគេ install កម្មវិធីអញ្ចឹងបងប្អូនដែលមើលវីដេអូនេះអាចចូលទៅកាន់របៀប install បងប្អូននេះចូលកន្លែង install មកហើយសូមដាក់លេខណែនាំរបស់ខ្ញុំបងប្អូននេះណាតើនេះលេខណែនាំរបស់ខ្ញុំគឺ302551បាទនេះក៏របៀបកន្លែងដាក់លេខណែនាំគឺបងប្អូនចូល setting ហើយយើងដាក់លេខណែនាំរបស់យើងនេះគឺលេខរបស់ខ្ញុំគឺ302551អញ្ចឹងបងប្អូនដែលមានលេខផ្សេងបងប្អូនអាចដាក់ទៅនៅពេលដែលណែនាំឲ្យគេណែនាំម្នាក់មិត្តភក្តិបងប្អូនinstall បងប្អូននេះប្រាប់លេខខាងលើនេះណាបងប្អូននេះណាអូខេបាទនេះជា leader របស់ខ្ញុំអញ្ចឹងខ្ញុំបងប្អូនដែល install បន្តពីខ្ញុំវីដេអូនេះបងប្អូននេះអាចដាក់លេខ3025ដើម្បីខ្ញុំជា leader បងប្អូននេះបើសិនជាមានចម្ងល់បងប្អូននេះអាចសួរខ្ញុំបានអូខេបាទនេះជាការណែនាំនៅពេលដែលបងប្អូនអស់គ្នាបានណែនាំបន្តទៀតអញ្ចឹងបងប្អូននេះប្រាប់លេខខាងលើនេះរបស់បងប្អូនណាមិនមែនប្រាប់លេខខ្ញុំទេណាបើដាក់លេខខ្ញុំគឺវាថាខ្ញុំជា referral បងប្អូនហើយអូខេរីវររបស់អ្នកដែល install ថ្មីហ្នឹងអញ្ចឹងកន្លែងហ្នឹងដាក់លេខរបស់គាត់អើដាក់លេខរបស់បងប្អូនអញ្ចឹងបងប្អូនសូមដាក់លេខរបស់ខ្ញុំគឺ302551បាទអរគុណបាទអញ្ចឹងយើងរកបាន2ណាទី1ការផុសវីដេអូឯទី2គឺតាមរយៈអីគេបងប្អូនរយៈណែនាំមនុស្សឲ្យ install កម្មវិធីបាទឯទី3ទី3គឺជាការupgrade account បងប្អូននេះ upgrade account នៅពេលដែលបងប្អូនអរគ្នា upgrade account ហើយអញ្ចឹងយើងឡើងតំណែងមួយ
អញ្ចឹងយើងអាចទទួលលុយហ្នឹងគឺបានគុណនឹង2បាទដែលជាទូទៅយើងបាន 50% អូខេឧទាហរណ៍ថាយើងបានរកលុយបានរហូតដល់$10ចុះឥឡូវឧទាហរណ៍ថាចេះយើងចូលទៅកាន់លុយរបស់យើងនេះបងប្អូនឃើញទេអញ្ចឹងរាល់ថ្ងៃហ្នឹងបងប្អូននេះអត់ទាន់បានលុយទេអញ្ចឹងរាល់យប់ទៅវាអាប់ក្រេដលើនេះឥឡូវខ្ញុំបានទទួលបានលុយ 0.45 ហើយ 0.45អញ្ចឹងនៅពេលដែលខ្ញុំ upgrade account អញ្ចឹងលុយនេះវាគុណនឹង2អញ្ចឹងខ្ញុំត្រូវបានលុយច្រើនជាងហ្នឹងលឿនដើម្បីបកលុយហើយការដកលុយនេះដកតាមរយៈ ABA បាទ100$គឺយើងអាចដកបានហើយបងប្អូននេះហើយបើសិនជាបងប្អូនមិនធ្វើការដកទេបងប្អូននេះអាចលក់លុយរបស់បងប្អូនហ្នឹងទៅឲ្យគេផ្សេងក៏បានដែរគ្រាន់តែចូលខាងក្រោមនេះតែម្ដងយើងលេខ ID ឲ្យ account ទៅយើង transfer នេះលុយហ្នឹងទៅកាន់មិត្តភក្តិយើងហើយអញ្ចឹងយើងអាចយកលុយនោះមកបបលនៅក្នុងក្រុមយើងក៏បានដែរដោយមិនចាំបាច់ដកក៏បានអូខេបាទនោះវាដកមុន100$ទៀតបាទនេះចំណុចមួយសម្រាប់បងប្អូនគ្នាដែលគួរតែដឹងអញ្ចឹងមានថាយើងជួយក្រុមយើងបើសិនជាបងប្អូនគ្នាមានក្រុមច្រើនបងប្អូនគ្នាជួយឲ្យគាត់$2 $1 $1ម្នាក់ទៅដើម្បីឲ្យគាត់ប្រម៉ូតវីដេអូរបស់គាត់បាទនេះគឺជាការជួយទៅជួយមកនៅក្នុងក្រុមនេះជាចំណុចដែលខ្ញុំចង់ប្រាប់បងប្អូនគ្នាណាគឺយើងធ្វើជាក្រុមលុះត្រាតែយើងជួយធីមទាំងអស់គ្នាឲ្យកើនទាំងអស់គ្នាទៅបងប្អូនទាំងគ្នាមានចំណូលទាំងអស់គ្នាបាទលេងជាក្រុមគឺលេងបែបនេះមេក្រុមត្រូវតែចេះជួយកូនក្រុមកូនក្រុមត្រូវតែចេះជួយមេក្រុមបាទលេងទៅជួយទៅជួយមកគឺយើងជោគជ័យក្នុងក្រុមតែមួយបាទអរគុណច្រើនអញ្ចឹងនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការ upgrade account តើ upgrade របៀបម៉េចទី1បងប្អូនទាំងគ្នាសូមចូលខាងលើនេះអញ្ចឹងបើសិនជាបងប្អូនអត់ទាន់មានលុយទេណាអាក្រែបានទេអញ្ចឹងយើងត្រូវតែដាក់លុយសួរថាលោកគ្រូដាក់លុយរបៀបម៉េចបាទអញ្ចឹងនៅខាងលើនេះបងប្អូននេះអត់ទាន់មានលុយត្រូវអត់មាន0តែខ្ញុំមាន48$ថ្ងៃមុនខ្ញុំដាក់$5ហើយយើងប្រម៉ូតវីដេអូអស់$2អញ្ចឹងយើងសុំ43ហើយខ្ញុំដាក់45ដើម្បីប្រម៉ូតអាប់ក្រេដ account អញ្ចឹងបងប្អូនឃើញថ្ងៃនេះគឺ48$ហើយអញ្ចឹងបងប្អូននេះសូមចុចខាងលើនេះអូខេបាទហើយកន្លែងនេះគឺការដកលុយតាមរយៈ ABA និង Wing ហើយកន្លែងនេះគឺការដាក់លុយចូល account របស់យើងបាទនេះអញ្ចឹងការដាក់លុយ upgrade account ក៏ដូចជាដាក់លុយ promote បងប្អូននេះអាចតាក់ទងតាម account ខាងក្រោមគឺលេខទូរស័ព្ទនេះឬក៏បាទមែនឬក៏ឯនៅពេលដែលបងប្អូនតេទៅគេណាតេទៅខាងក្រុមហ៊ុនគេនឹងប្រាប់លេខ account បងប្អូននេះគឺឈ្មោះ account និងនេះលេខ account ហើយលេខ account និងឈ្មោះ account អូខេធានាគេគឺ ABA តាមរយៈ ABA ណានេះឈ្មោះ account របស់គេហើយលេខ accountហើយយើងតេទៅបងប្អូននេះតេទៅថាយើងចង់ដាក់លុយប្រម៉ូតវីដេអូក្នុង Facebay ហើយអ្វីដែលបងប្អូននេះទៅមើលទី1តាក់ទងទៅគេបាទទី2បងប្អូននេះសើតែប្រាប់នៅ ID បងប្អូននេះណានេះលេខ ID នេះបាទទាំងឈ្មោះទាំង ID តែសំខាន់ជាងគេគឺលេខ ID បងប្អូននេះនៅពេលដែលយើងដាក់លុយសូមបញ្ជាក់ជាមួយនឹង ID ដើម្បីឲ្យខាងក្រុមហ៊ុនគេដាក់លុយចូលបងប្អូនបាទទី1ដូចខ្ញុំប្រាប់អញ្ចឹងបងប្អូននេះត្រូវតែដាក់លុយចូលទៅកាន់កងធនាគាររបស់ ABA របស់ខាងក្រុមហ៊ុនសូមចូលទៅកាន់លេខទូរស័ព្ទ call ទៅហើយគេនឹងបញ្ជាក់ជាមួយ confirm ថាតើលេខសំដៅលេខ account និងឈ្មោះ account ត្រឹមត្រូវឬទេហើយបងប្អូនដាក់លុយប្រមាណហើយ short screen ទៅគេឬក៏ call ប្រាប់គេទៅគេនឹងដាក់លេខលុយបងប្អូនចូលទៅកាន់ account បងប្អូនទាំងអស់គ្នានេះ account បងប្អូននេះសូមប្រាប់បញ្ជាក់ណាគឺបញ្ជាក់ line នេះឲ្យច្បាស់លេខ ID បងប្អូនគឺកន្លែងនេះខាងក្រោមឈ្មោះហ្នឹងគឺ3025គឺជាលេខរបស់ខ្ញុំណា3025មួយជាលេខរបស់ខ្ញុំហើយបងប្អូនប្រមាណគឺប្រាប់គេហ្នឹងទៅគេដាក់លុយចូលទៅកាន់ account បងប្អូនហើយបាទឥឡូវយើងវិលមកវិញជាមួយនឹងការ upgrade account អញ្ចឹងការ upgrade account បងប្អូននេះសូមចុចកន្លែង tray 3គ្រាប់បាទ tray 3គ្រាប់នេះណាហើយបងប្អូននេះសូមចូលទៅកាន់កន្លែងនេះអូខេចូលទៅកាន់ profile របស់យើងបាទមិនពិបាកទេការ upgrade account បាទបន្តមកទៀតបងប្អូននេះសូមចូលកន្លែង setting បាទ setting ណាបាទចុច setting បាទអូខេអញ្ចឹងនេះគឺជាលេខណែនាំរបស់ខ្ញុំគឺ3025 1បាទនេះគឺជាព័ត៌មានរបស់ខ្ញុំអូខេបាទទាំងអស់គ្នាតណាអូខេឥឡូវយើងចាប់ផ្ដើម upgrade គឺជាការ upgrade មួយដើម្បីឲ្យគេហៅថា account របស់យើងកាន់តែមានតំណែងខ្ពស់អញ្ចឹងកាលណាយើងមានតំណែងខ្ពស់លុយរបស់យើងកាន់តែច្រើនអញ្ចឹងកាលណាយើងលុយកាន់តែច្រើនយើងផុសវីដេអូទៅគេមើលទៅយើងគុណនឹង2តែម្ដងណាពេលដែលយើងមាន upgrade account គឺលុយយើងគុណនឹង2បងប្អូនត្រូវចាំលុយច្រើនជាងធម្មតាបាទអរគុណច្រើនអញ្ចឹង complete បងប្អូននេះសូម install ដាក់លេខផងខ្ញុំហើយឥឡូវនេះយើងធ្វើការ upgrade account អញ្ចឹងការ upgrade account មិនពិបាកទេបងប្អូននេះគឺមិនសាំញ៉ាំទេ
គ្រាន់តែបងប្អូនគ្នាចុច like នេះគឺសញ្ញាផ្កាយអញ្ចឹងសូមចុចទាំងអស់គ្នាណាដែលពេលដែលបងប្អូនអស់គ្នាដាក់លុយបាទសិនជាអស់គ្នាបងប្អូនអស់គ្នាមិនមានលុយទេគឺ upgrade account អត់បានទេតោះនេះតិចច្រឡំតែ upgrade បានណាអត់តមានលុយ update អត់បានទេហើយយើងត្រូវតែដាក់លុយទៅកាន់ខាងក្រុមការងាររបស់ខាងក្រុមហ៊ុនទើបយើងអាចមានលុយដាក់ចូល account អញ្ចឹងឥឡូវនេះយើងមានលុយហើយយើងគ្រាន់តែចុចសញ្ញាផ្កាយបាទសូមចុចសញ្ញាផ្កាយបាទឥឡូវយើងចុចផ្កាយហើយតាមទៀតយើងចុច confirm បងប្អូនណាសូមចុច confirmតោះមកទៀតយើងដាក់លេខកូដបងប្អូននេះលេខកូដនេះគឺជាលេខបួងខ្ទង់សម្រាប់បងប្អូននេះដែលបង្កើតនៅពេលដែលយើងដាក់ដំបងហើយកន្លែងកូដនេះគឺជាការដកលុយនិងការដាក់លុយអញ្ចឹងបងប្អូននេះត្រូវតែចាំលេខបួងខ្ទង់នេះសំខាន់មែនទែននៅពេលដែលបងប្អូននេះមាន100ដុល្លារនៅពេលដែលចង់ដកលុយក៏យើងត្រូវការលេខកូដនេះដែរដើម្បីដកលុយបងប្អូនណាមិនអាចភ្លេចបានទេលេខកូដនឹងត្រូវតែកត់ទុកឲ្យច្បាស់បាទឥឡូវខ្ញុំសូមបិទសិនដើម្បីខ្ញុំវាយលេខកូដនេះព្រោះលេខកូដនេះគឺលេខសម្ងាត់បងប្អូនណាគឺលេខបួងខ្ទង់ដែលបងប្អូននេះប្រើបាទឥឡូវនេះបន្ទាប់ពីយើងដាក់លេខកូដ4ខ្ទង់ហើយបងប្អូននឹងឃើញពាក្យថា the action is complete មានថាយើងបានធ្វើការងារនឹងរួចរាល់ហើយបងប្អូននេះណាគឺ success ហើយអញ្ចឹងយើងអាចត្រឡប់ថយមកវិញបាទត្រឡប់ថយមកវិញយើងអាចចូលមើល account របស់យើងម្ដងទៀតណាយើងអាចចូល account របស់យើងម្ដងទៀតដល់ចុចសញ្ញា trade នេះមកយើងអាចមើលលុយបងប្អូននេះអាចមើលលុយបាទលុយយើងនៅសល់តែ3ដុល្លារទេព្រោះយើង upgrade account រួចហើយអញ្ចឹងណាអញ្ចឹងយើងអាចថយមកវិញទៀតโอเคយើងថយមកយើងមើលទៅកាន់ account របស់យើងបងប្អូននេះណានេះ account របស់យើងបាទអញ្ចឹង account របស់យើងយើងចូលទៅកាន់កន្លែង setting បាទបងប្អូននឹងឃើញនេះកន្លែងនេះចេញសញ្ញាផ្កាយពណ៌លឿងបាទសញ្ញាផ្កាយពណ៌លឿងហ្នឹងមានថាយើងជា superstar មួយហើយយើង upgrade account មួយហើយអញ្ចឹងអូខេអញ្ចឹងយើងនឹងទទួលបានលុយកាន់តែច្រើនជាងមុនបាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូនអស់គ្នានឹងពេញចិត្តនៅវីដេអូនេះហើយព្យាយាម install ទាំងអស់គ្នាហើយធ្វើការណែនាំទាំងអស់គ្នាហើយ leader ត្រូវតែ upgrade បងប្អូនណា leader ត្រូវតែ upgrade បើមិនជាកូនក្រុមយើង upgrade មុនយើងអត់បានលុយទេបងប្អូនណាបាទអូខេមិនមែនថាកូនក្រុមយើង upgrade យើងបានលុយគុណ7ទេអត់ទេលុះត្រាតែបងប្អូនហ្នឹងគឺ upgrade ដែរអញ្ចឹងនៅពេលដែលកូនក្រុមគាត់យើងធ្វើការយើងទទួលបានលុយគុណ7ហើយបើមិនជាបងប្អូនអត់ upgrade ទេនៅពេលដែលបងក្រុមការងារយើងមានថាកូនក្រុមយើងផុសវីដេអូធ្វើសកម្មភាពបានច្រើនយើងអត់បានលុយគុណ2ទេយើងបាន1ដដែលអូខេតោះនេះប៉ុន្តែកូនក្រុមយើងទទួលបាន2គុណ2ប៉ុន្តែយើងបានតែគុណ1ដដែលទេអញ្ចឹងសូមបញ្ជាក់ឡើងវិញបាទអរគុណច្រើនសង្ឃឹមថាបងប្អូននាងនឹងយល់នៅវីដេអូមួយនេះអរគុណបាយបាយកុំភ្លេចវីដេអូក្រោយខ្ញុំបង្ហាញពាក់ព័ន្ធនឹងសកម្មភាពពាក់ព័ន្ធនឹងចំណូលកាន់តែច្រើនជាមួយនឹងកម្មវិធី Facebay បន្តទៀត